ជាទីអសសិលបារាំងសប្តាហ៍នេះវណ្ណិកអនធ្វើអត្ថាធិប្បាយអំពីរឿងល្ខោនមួយរបស់យ៉ងយេរ៉ូឌូមានចំណងជើងថាអេឡិចត្រាទូមិនចេះស្ដាប់ រឿងរខោនរបស់ជាងជីវូឌូដែលគេស្គាល់ច្រើនជាងគេគឺអេឡិចខចាប់សម្ដែងលើកដំបូងបង្អស់នៅឆ្នាំ1930ឬកាលនេះចែកចែងជាពីរឈុតឈុតទី1មានដល់3ឆាកព្រមទាំងពាក្យដំអូនរាមងទូមួយវគ្គរបស់អ្នកធ្វើសួនច្បារដែលត្រូវរៀបមង្គលការជាមួយនាងអេឡិចខផងដែររីឯឈុតទី2មានទាំងអស់10ឆាកនៅក្នុងរឿងនេះជីវូឌូ ឬឡើងអំពីករណីរបស់ព្រះអង្គម្ចាស់សត្វក្រៃអេឡិចខដែលជាបុត្រស្រីរបស់អាហ្កាមេមនុនដែលនៃនគរអាហ្កូសអេឡិចខមកពីពាក្យក្រិកអេឡិចខដែលមានន័យថាអ្នកដែលមិនបានរៀបការហើយដែលរក្សាព្រំចារីភាពបរិសុទ្ធរហូតជីវូឌូបានដកស្រង់តួអង្គសំខាន់ៗពីរឿងរខោនសោកនាដកម្មរបស់កវីក្រិកបីអ្នកនៅអំឡុងឆ្នាំ400មុនគ្រិស្តសករាគឺអេស៊ីរ ទូហ្វូកនិងអូរេពីដាប៉ុន្តែដោយតាក់តែងជាផ្ទៃរឿងតាមទស្សនៈរបស់លោកតលនៅក្នុងទេវកថាក្រិកអាហ្កាមេមនុនដែលជាឪពុករបស់ព្រះអម្ចាស់ស្ត្រីអេឡិចខជាបុត្រមួយអង្គក្នុងចំណោមបុត្រពីររបស់អាថេបុត្រមួយអង្គទៀតគឺមេនេរ៉ាសដែលបានរៀបការជាមួយនាងអេឡែននាងអេឡែនដែលបានត្រូវប៉ារីពង្រត់យកទៅនគរធ្រ័រ ហើយដែលជាមូលហេតុបណ្ដាលឲ្យមានសង្គ្រាមនៅនគរធ្រ័រនេះរីឯអាហ្កាមេមនុនគេបានរៀបការជាមួយគីតាណេស្ត្រាគឺមាតារបស់នាងអេឡិចខនីឯងប៉ុន្តែក្រោយមកអាហ្កាមេមនុនបានយកនាងអ៊ីហ្វីជីនីជាកូនទៅបូជាទាំងនោះដើម្បីធ្វើពិធីបន់ស្រន់សុំឲ្យមានយាយយោបោកបោករុញច្រាននាំសំពៅដឹកកងទ័ពឆ្ពោះទៅនគរធ្រ័រ សង្គ្រាមនៅនគរធ្រ័របានប្រព្រឹត្តទៅអស់រយៈពេល10ឆ្នាំគីតនេសក៏ជាប្រពន្ធដែលខឹងយ៉ាងខ្លាំងអំពីការដែលអាហ្កាមេមនុនយកកូនស្រីទៅតាក់យឺចោលដូច្នេះក៏មានព្រោះម្នាក់ឈ្មោះអេស៊ីសទេដែលអាហ្កាមេមនុនធ្វើមកវិញគីតនេសបានឲ្យអេស៊ីសសម្រាប់អាហ្កាមេមនុនចោលតែម្ដងហើយដាក់អេស៊ីសឲ្យយ៉ាងសោយជាជំនួសគីតនេសក៏រឿងនេះមិនឲ្យអេឡិចខឹងទេ នៅក្នុងរឿងរខោនអេឡិចខរបស់ជីវូឌូព្រះអម្ចាស់សត្វក្រៃអេឡិចខត្រាយជីរកការពិតជុំវិញមរណភាពរបស់ឪពុកនាងតួអង្គអេឡិចខជាតួអង្គសំខាន់ជាងគេគឺជានារីប្រកបដោយចិត្តបរិសុទ្ធម្នាក់ដែលស្វែងរកយុត្តិធម៌និងសច្ចៈធម៌នាងមិនត្រឹមតែជានារីម្នាក់ដែលមានរូបស្អាតល្អប្រឹមប្រែងប៉ុណ្ណោះទេគឺថែមទាំងមានបញ្ញាជាវិជ្ជាផង នៅក្នុងឈុតទី1នៃរឿងល្ខោនរបស់ Jean Giraudoux Oreste ដែលជាបងប្រុសរបស់នាងអេឡិចខបានមកដល់បូរី Auguste នៅចំថ្ងៃដែលនាងអេឡិចខត្រូវរៀបមង្គលការជាមួយអ្នកធ្វើសួនច្បារទី Octocrates ដែលជាប្រធានតុលាការនិងភរិយាឈ្មោះAugaste ប្រឆាំងនឹងអាពាហ៍ពិពាហ៍នេះប៉ុន្តែ Auguste ជាឪពុកចុងរបស់នាងយល់ព្រមដោយសំអាងលើមូលហេតុរបស់រដ្ឋ ពីតនេសជាប្រមាតាមិនយល់ស្របនឹងការរៀបការខុសវណ្ណៈបែបនេះទេអូរេសបណ្ឌិតអ្នកធ្វើជូនច្បាស់ចេញមិនឲ្យរៀបការជាមួយប្អូនស្រីតាមការពិតអេឡិចខអបម្ដាយនាងណាប៉ុន្តែស្រឡាញ់បងប្រុសនាងនៅក្នុងឈុតទី2អេឡិចខប្រាប់បងប្រុសនាងថាអេស៊ីសជាប្រុសរបស់ម្ដាយនាងហើយអាហ្កាមេមនុនជាឪពុកបានត្រូវគេវិចម្រាប់នៅក្នុងឆាកជារបន្តបន្ទាប់ គីតនេសប្រកែកដាច់អហង្ការថាបានឲ្យអេស៊ីសសម្រាប់អាហ្កាមេមនុនលើពេលដែលរឿងនេះកើតឡើងនៅកូអាហ្កូសកំពុងតែត្រូវពួកគូរ៉ាន់ទៀងវាយសម្រុកចូលមកអេស៊ីសចង់ប្រមូលអារម្មណ៍អ្នកទាំងអស់ឲ្យគិតអំពីរឿងនេះប៉ុន្តែអេឡិចខជាមទីរកការពិតសិននៅទីបំផុតគីតនេសក៏បានសារភាពអូរេសក៏សម្រាប់គីតនេសនិងអាហ្កាមេមនុនដើម្បីសងសឹកឪពុក
Còn tọa bốc, nó có Augusta có bàn trời của cô anh cha vì ấy không tích tích tí ọ. Nơi xóa tay cầm đốt bạc bày. Nơi nông rương ní kia sẵn kết khơi thả miếng ê gạch và anh rốt với từ khó giang vật vòng. Hỏi cùng dư bốc nhạc na chàng ọ. Smart đấy, đòi anh sạch chạc khó chứ smart đấy để cua ai cóc nhập nhảy. Còn tại nơi nông cá rừng này khứa. Có tiên tì, nơi bẹt như cam thông thống. Hơi nó mốc nơi phiếp sọc xong rãi phong đài. Đối với cả đời này là không riêng ê gây khăn đi tài. Nhưng chỉ cô cũng nếch để rõ gì có đủ. Bạn ước rằng là không riêng là khao này. Có phần tài này không sống cô mối đại khiến cho trình thó năng sạch chạy thó. À vấy có chốt sốt đỏ đài kia đỏ đài. Bà riêng chăng mùi đỏ smoke mang tự bằng chóp. Riêng mây mùi và có bởi cả tệ mình đến có ai chạp đài bàn tài. Phần tài ta ở vây để ai kia nia thả riêng mấy. Ai kịch thoát vì cả đài xám của lưỡng thoa chạy nụ.